បាទនៅពេលនេះគឺអាជ្ញាធរសុវត្ថិភាពចំណីអាហារប្រទេសនូវ៉ាឆ្លងបានបង្កើនការត្រួតពិនិត្យមើលទៅលើដំណើរការរបស់រោងចក្រក្រុមហ៊ុន Fonterra នៅក្នុងនោះរួមមានការជំរះនៅការពិតបារម្ភរបស់ពិភពលោកទាក់ទងទៅនឹងសុវត្ថិភាពចំណីអាហារផងដែរ Fonterra គឺជាក្រុមហ៊ុននាំចេញនៅផលិតផលឧបភោគបរិភោគធំជាងគេនៅក្នុងពិភពលោកបានខ្លាយទៅជាក្រុមហ៊ុនត្រូវទទួលរងនៃការរិះគន់ទាំងនៅក្នុងស្រុកនិងបរទេសយ៉ាងធ្ងន់ធ្ងរដោយសារតែក្រុមហ៊ុននេះបានលក់ម្សៅទឹកដោះគោទារកមានផ្ទុកទៅដោយបាក់តេរីហើយអាចបង្កឲ្យមានជាតិពុលនៅក្នុងនោះទៀតផងដោយឡែកក្រុមហ៊ុន Fonterra បាននិយាយថាខ្លួនបានចាប់ដើមធ្វើការស៊ើបអង្កេតដាច់ដライពីគ្នាទាក់ទងនឹងឧបទ្ទហេតុនេះដែលបានកាត់ឡើងហើយនឹងរកវិធីដោះស្រាយឲ្យបានជ្រះស្រឡះផងដែរ